បាទសូមគោរពនឹងអនុញ្ញាតជំរាបសួរបាទទៅកាន់ពុកម៉ែបងប្អូនទូទាំង25រាជធានីខេត្តបាទសួស្តីទៅកាន់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកឃ្លាំងឡានដែលមានទំនុកចិត្តបាទកំពុងតែចង់បានរថយន្តយកទៅជិះជាលក្ខណៈគ្រួសារក្នុងរដូវកាលភ្លៀងធ្លាក់បាទក៏ដូចជាបាទយករថយន្តទៅសាងចំណូលដូចជាបងប្រុសបាទនៅខាងរាជធានីភ្នំពេញយើងនេះបានដាក់ពាក្យសិក្សាតាមរយៈអនឡាញជាមួយនឹងរថយន្តបាទ Alphard ឆ្នាំ04បាទថ្មីខ្ចីណាស់សម្រាប់រថយន្តមួយគ្រឿងនេះបាទបងប្រុសបងស្រីបានធ្វើការដាក់ពាក្យបាទជាមួយនឹងក្រុមការងារយើងដែលដំបូងនោះគាត់ទម្លាក់លេខបានទទួលការប្រឹក្សាបាទឲ្យយល់ឲ្យជឿជាក់ពីបាទក្រុមការងារជំនាញយើងបាទដើម្បីគាត់ជួយបាទរៀបចំឯកសារផ្សេងផ្សេងឲ្យបងប្រុសបានជាប់បាទពិតប្រកបដូចថ្ងៃនេះបាទបងប្រុសបងស្រីអញ្ជើញមកមើលមករើបាទរថយន្តបាទក្តីស្រមៃចូលផ្ទះហើយបាទជាមួយនឹងការបង្ហាញបាទពីបច្ចេកទេសក្នុងការប្រើប្រាស់ថែទាំរថយន្តបាទការបើកទ្វារអូតូបាទបើកបែបម៉េចបាទដើម្បីកុំឲ្យឆាប់ខូចបាទជាមួយនឹងបាទក្រុមការងារបច្ចេកទេសយើងផងដែរក៏ជាការថែទាំម៉ាស៊ីនផ្សេងផ្សេងពីបាទសំណាក់ក្រុមការងារយើងក្នុងការផ្ដល់ជូននៅដំបូន្មានផ្សេងផ្សេងបាទអញ្ចឹងប្រសិនបើពុកម៉ែបងប្អូនមានតម្រូវការនិងកំពុងស្វែងរកឃ្លាំងឡានដែលមានទំនុកចិត្តផ្ដល់នៅអ្នកជំនាញពិតប្រាកដផ្ដល់នៅរថយន្តសម្រាប់ពុកម៉ែបងប្អូនរើសទាត់តែត្រូវនោះបាទសូមកុំភ្លេចបាទគិតដល់ឃ្លាំងឡានហាត់រីអូតូខាដែលជាសេវាកម្មប្រឹក្សាបងរំលោះឈានមុខគេក្នុងប្រទេសកម្ពុជាបាទអរគុណនិងសូមជម្រាបលា។